បាទជំរាបសួរពុកម៉ែបងប្អូននិងអតិថិជនជាទីស្រឡាញ់ទាំងអស់គ្នាដែលតែងតែនិយមនិងគាំទ្រនៅសាខាលូម៉ូតូហុងដាសៀនសខេត្តកោះចេះជាងខ្ញុំបាទខ្ញុំបាទគឺជាបុគ្គលិកនៃសាខាលូម៉ូតូហុងដាសៀនសសូមធ្វើការ review នៅម្ដាយម៉ូតូស៊េរីចុងក្រោយគេរបស់ក្រុមហ៊ុន Honda MSX គឺជាប្រភេទម៉ូតូអង្វីយ៉ាគឺមានឈ្មោះថា Honda MSX បាទបាទចំពោះម៉ូតូ Honda MSX នេះផងដែរគឺជាប្រភេទម៉ូតូបែប Sport ដែលមើលទៅមានភាពស្រស់ស្អាតនិងស្អាតមែនទែនបងប្អូនអរគុណបាទជាមួយនឹងការរចនាថ្មីបំពាក់ទៅដោយបច្ចេកវិទ្យាទំនើបនិងទាន់សម័យរបស់ក្រុមហ៊ុន Honda MSX ផងដែរបាទចំពោះរូបរាងរបស់ម៉ូតូនេះពិតជាស្អាតមែនទែនបងប្អូនអរគុណបើសិនជាបងប្អូនអរគុណចង់ដឹងថាតើម៉ូតូ MSX Series ឆ្នាំ2020នេះមានបច្ចេកវិទ្យាអ្វីឬក៏មានការផ្លាស់ប្ដូរអ្វីពីឆ្នាំមុនៗនោះសូមអញ្ជើញតាមដានទស្សនាការ review របស់ខ្ញុំបាទនៅក្នុងឆាននេះទាំងអស់គ្នាបាទចំពោះចង្កៀងមុខរបស់វាគឺជាប្រភេទចង្កៀង LED 2ជាន់ដែលមើលទៅមានភាពតាក់ទាញមែនទែនបងប្អូនអរគ្នាការរចនាឡើងបែបស្ពណ៌មាន LED 2ជាន់និងរំលេចជាមួយនឹងតែផុសហុងដានៅក្នុងកញ្ចក់ផងដែរដែលងាយស្រួលក្នុងការបើកបរនៅពេលយប់មានពន្លឺចាស់ភ្លឺច្បាស់ល្អបាទចំពោះកុងទ័ររបស់ MSX Series 2020នេះផងដែរគឺជាប្រភេទកុងទ័របែប Full LED Digital ដែលបង្ហាញលម្អិតគ្រប់ទូនាទីព្រមជាមួយនឹងភ្លើងប្រាប់ពីការបដូរលេខនិងភ្លើងចង្កឹះលេខដែលអ្នកកំពុងតែជិះដែលខុសប្លែកពីឆ្នាំមុនៗបាទចំណុចគួរឲ្យតាក់ទាញមួយទៀតនោះគឺកាំបន្ទះរបស់ម៉ូតូ MSX នេះគឺមានទំហំ12អ៊ីងជាមួយនឹងសម្បកបន្ទាធំដែលគ្មានរវៀនកាន់តែស្ពាន់និងមានទំនុកចិត្តនៅពេលបើកបរផ្លូវឆ្ងាយផងដែរបាទរីឯបូមុខរបស់វាវិញគឺជាប្រភេទបូន upside down ដែលកាត់បន្ថយនៅសម្ពាធជួយឲ្យមានលំនឹងល្អក្នុងពេលបើកបរមិនថាផ្លូវកលុកឬក៏ផ្លូវកោងវាអាចជួយទប់លំនឹងបានល្អមែនទែនបងប្អូនអរគុណបាទយើងក៏រលែកមកមើលផ្នែកចំហៀងរបស់ម៉ូតូ Honda MSX នេះផងដែរគឺមានការរចនាបែប Sport ថ្មីប្លែកមែនទែនបងប្អូនអរគុណគឺមានខ្ចៅផុសពណ៌ខ្មៅរំលេចជាមួយនឹងរងពណ៌សដែលមើលទៅមានភាពទាក់ទាញថែមមួយកម្រិតទៀតផងដែរបាទរីឯប្រព័ន្ធបញ្ចូលលេខរបស់ម៉ូតូ MSX នេះផងដែរមានរហូតទៅដល់4តង់ឯណោះបងប្អូនអរគ្នាដែលបន្ថែមនៅសមត្ថភាពជំរុញកម្លាំងទ្វេដងធ្វើឲ្យការបើកបរកាន់តែរំជើបរំជួលមែនទែនគឺមានកម្លាំងខ្លាំងលើសមុនទៀតបងប្អូនអរគ្នាដល់ទៅ5តង់ឯណោះបាទចំពោះចង្កៀងក្រៅរបស់ម៉ូតូ MSX នេះផងដែរគឺជាប្រភេទចង្កៀង LED ដែលមើលទៅមានភាពទាក់ទាញមែនទែនបងប្អូនអរគ្នាហើយធានាជូនសមត្ថភាពនៅពេលបើកបរនៅពេលយប់គឺមានពន្លឺភ្លឺច្បាស់ល្អអាចមានទំនុកចិត្តខ្ពស់ក្នុងពេលបើកបរនៅពេលយប់ម្យ៉ាងមួយទៀតបំពង់សីម៉ាំងរបស់វាគឺជាប្រភេទបំពង់សីម៉ាំងបែប slip on ដែលមានទម្ងន់ស្រាលដែលបំពាក់លើម៉ូតូប្រភេទ Sportnex ហើយម៉ូតូនេះដែរត្រូវបានបំពាក់ជាមួយនឹងម៉ាស៊ីនកម្លាំង 125cc រំភាយកម្ដៅដោយខ្យល់ជាមួយនឹងប្រព័ន្ធបិទចំហេះសពផ្ដល់នូវសមត្ថភាពខ្លាំងរាល់ពេលបើកបរផងដែរបាទយ៉ាងមិនដែរបងប្អូនពុកម៉ែទាំងអស់គ្នាបន្តពីតាមដានទស្សនានៃការ review នៃម៉ូតូ MSX ជាមួយនឹងខ្ញុំបាទក្នុងថ្ងៃនេះបាទបងប្អូនអស់គ្នាមានចំណាប់អារម្មណ៍ខ្លាំងណាស់ចំពោះខ្ញុំវិញខ្ញុំចាប់អារម្មណ៍ចង្កៀងមុខមែនទែនវាជាប្រភេទចង្កៀង LED ដែលមាន2តង់ផងដែរហើយនៅខាងក្នុងចង្កៀងនេះគឺមានរំលេចដល់អក្សរ Honda ផុសគឺមើលទៅមានភាពតាក់ទាញមែនទែនបងប្អូនអស់គ្នាបាទជាចុងក្រោយខ្ញុំបាទសូមថ្លែងអំណរអរគុណមែនទែនចំពោះបងប្អូនអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាវីដេអូនៃការ review ម៉ូតូ MSX របស់ខ្ញុំបាទនៅក្នុងថ្ងៃនេះបាទបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាមានចំណាប់អារម្មណ៍ចង់ជាវនៅម្ដាយម៉ូតូ Honda ផ្សេងៗកុំភ្លេចអញ្ជើញមកសាខាលូម៉ូតូ Honda Sensor របស់យើងខ្ញុំដែលមានទីតាំងទល់មុខនឹងកងរាជអាវុធហាត់ខេត្តក្រចេះចម្ងាយពី Sensor ប្រហែលជា150ម៉ែត្រប៉ុណ្ណោះបងប្អូនអស់គ្នាងាយស្រួលរកមែនទែនគឺនៅជាប់នៅផ្លូវជាតិតែម្ដងបាទបាទសិនជាបងប្អូនពុកម៉ែទាំងអស់គ្នាចង់ទស្សនានៃការ review នៅម្ដាយម៉ូតូផ្សេងៗកុំភ្លេចចូលនៅ Facebook Page របស់ Honda Sensor បន្តមកចុច Like និង Follow Page និងទទួលបានវីដេអូថ្មីៗជាច្រើនទៀតនិងមួយទៀតអាចអញ្ជើញចូលក្នុង YouTube Channel រួចចុច Subscribe និងសញ្ញារូបកណ្ដឹងនិងទទួលបានវីដេអូថ្មីៗពីខ្ញុំបាទទាំងអស់គ្នាបាទជាចុងក្រោយខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាតែត្រឹមនេះជួបគ្នានៅវីដេអូក្រោយៗទៀតបាទសូមអរគុណបាយបាយ